មានតែអំបិលបុកត្រីហើយនឹងជ្រក់ទេសួរបងប្អូនថ្ងៃនេះធ្វើម្ហូបបែបសាមញ្ញទៀតហើយបងប្អូនចៀនត្រីហើយបុកអំបិលហូបជាមួយត្រីចៀននឹងជ្រក់ក៏មានអំបិលបុកក៏មានក្តាមប្រៃក៏មានដែរឥឡូវអត់ដឹងហូបអីទេឥឡូវនៅឃើញត្រីនៅម្ដុំក៏យកមកចៀនមកដើម្បីបុកអំបិលហើយអំបិលបុកម្ដងគឺថាទុកហូបបានរាប់ខែឥឡូវខ្ញុំចាប់ដើមបុកសិនហើយត្រីខ្ញុំនេះក៏ឆ្អិនហើយដែរសិនណាបងប្អូនខ្ញុំយកអំបិលហ្នឹងលេងអំបិលម្រេចផងហើយនឹងបុកអំបិលផងឥឡូវខ្ញុំដួសអំបិលបុកចេញហើយខ្ញុំដាក់ម្រេចលាយដើម្បីលាយអំបិលម្រេចទុកហូបអញ្ចឹងដោយសារខ្ញុំលាយលោកមុនយូរហើយកូនខ្ញុំកាត់ញ៉ាំអស់ម្ល៉េះហើយតែខ្ញុំក៏លាយថ្មីទៀតហ្មងតើដោយសារខ្ញុំបានបុកអំបិលម្ទេសផងអញ្ចឹងណាពេលដែលខ្ញុំលេងអំបិលហើយនឹងម្រេចនឹងលេងឲ្យស្ងួតបងប្អូនលេងឲ្យស្ងួតឲ្យក្តៅពេលដែលខ្ញុំលេងទុកឲ្យក្តៅហើយទៅខ្ញុំក៏ទុកមួយសន្ទុះខ្ញុំយកពេលហ្នឹងមកបុកម្ទេសម្ដងការបុកនេះបងប្អូនយើងអាចយកទៅធ្វើទឹកត្រីផ្អែមក៏បានយើងយកទៅជ្រលក់និយាយរួមជ្រលក់មួយជូរជ្រលក់អីគេថាបានមកកាផ្លេទឹកត្រីកោះកុងច្រឡំទឹកត្រីផ្អែមបងប្អូនថាទឹកត្រីកោះកុងពេលខ្ញុំបុកហើយហ្នឹងសម្រាប់គ្រឿងរបស់ខ្ញុំហ្នឹងមានតែអំបិលហើយនឹងប៊ីចេងទេខ្ញុំអត់តន់ដាក់ស្ករទេបងប្អូនបើសិនជាបងប្អូនបុកអញ្ចឹងទៅយើងចាំពេលយើងយកលាយហូបមួយជូរមួយអីចាំយើងលាយស្ករអញ្ចឹងណាពេលខ្ញុំបុកគ្រឿងមាត់ហើយដែរខ្ញុំក៏បានចាក់អំបិលឲ្យខ្ញុំដួសទាំងអស់ហ្នឹងហើយបន្ទាប់នេះដាក់ប៊ីចេងបុកម្ដងបងប្អូនទុកហូបបានរាប់ខែបើសិនបងប្អូនចូលចិត្តមកជួយបងប្អូនលាយស្ករលាយអីមកគឺថារួចហើយបើខ្ញុំវិញខ្ញុំអត់បានលាយស្ករទេខ្ញុំទុកក្នុងប្រអប់ឥឡូវខ្ញុំដួសដាក់ក្នុងកូនចានដើម្បីទុកសម្រាប់ហូបមួយបាយអំបិលម្រេចអំបិលម្ទេសខ្ញុំគឺថាហិលបងប្អូនឥឡូវខ្ញុំមកលាយអំបិលម្រេចវិញដោយសារវាត្រជាក់ខ្ញុំទុកត្រជាក់ហើយគ្រឿងខ្ញុំដាក់ហ្នឹងមានប៊ីចេងអំបិលរ៉ូឌីហើយនឹងម្រេចដាក់4មុខហ្នឹងទេខ្ញុំអត់ទាន់ដាក់ស្ករទេបើសិនជាបងប្អូនលេខដាក់ស្ករក៏បានដែរនេះពេលខ្ញុំហូបដូចថាលាយទឹកម្រេចទឹកអីដាក់ក្រូចឆ្មាអីបើរៀងស្ទើស្ករបើខ្ញុំថែមតាមក្រោយអញ្ចឹងបងប្អូនធ្វើយើងយូរធ្វើម្ដងទុកហូបបានរាប់ខែចូលកាន់ឆ្នាំអីបងប្អូនដោយសារខ្ញុំនេះមានកូនបងគាត់ជួយញ៉ាំទេបើសិនជាគាត់ជួយញ៉ាំអីទេគឺថាខ្ញុំទុកហូបយូរមែនតើណាបងប្អូនដោយសារខ្ញុំបុកអំបិលហ្នឹងទៅខ្ញុំក៏ធ្វើមួយគ្នាហ្មងទៅកុំឲ្យខាតលីងអំបិលដូចគ្នាលីងអំបិលបងប្អូនហើយលីងមានណាដល់ពេលយើងបុកទៅមានខ្ទឹមមានម្ទេសទៅមានណាសើមដែរឥឡូវអំបិលម្រេចខ្ញុំលាយរួចហើយបងប្អូនវិសាបានមានទាំងអស់គ្នាណាម្ហូបថ្ងៃហ្នឹងមានប៉ុណ្្នឹងទេមានតែអំបិលបុកត្រីហើយនឹងជ្រក់ទេតែបងប្អូនបានម្ហូបអីដែរអត់តាន់មានម្ហូបអីទេម្ហូបបាយរបស់ខ្ញុំទាំងអស់គ្នាណាអូនជួយមើលពិសាបាយរបស់ខ្ញុំទាំងអស់គ្នាណាម្ហូបខ្ញុំថ្ងៃហ្នឹងគឺថាសាមញ្ញមែនទេបងប្អូនធ្វើរបៀបងាយក៏ប៉ុន្តែបងប្អូនថាត្រីងៀតក៏មានសាច់ខ្វាជ្រូកក៏មានដែរថាអត់ចាក់អត់នឹកឃើញឃ្លានណានឹកឃើញតែចង់ហូបអំបិលបុកហ្នឹងទៅហូបអំបិលបុកជ្រលក់មួយត្រីយូរយើងហូបម្ដងទៅឆ្ងាញ់ហើយបើសិនបងប្អូនបុកបងប្អូនអាចលាយជាមួយអំបិលទុំពេលដែលបងប្អូនលាយមួយអំបិលទុំយើងដាក់ស្ករតិចមកហើយយើងយកទៅហូបមួយបាយហ្នឹងក៏ឆ្ងាញ់មួយយ៉ាងដែរហើយក៏ចូលអធិស្ឋានបងប្អូនដោយសារខ្ញុំធ្វើម្ហូបហ្នឹងគឺថាបែបសាមញ្ញងាយស្រួលហើយទុកហូបបានយូរដោយសារតែនឹកឃើញថាអត់ដឹងធ្វើម្ហូបអីបងប្អូនកូនខ្ញុំបងប្អូនខ្ញុំធ្វើអញ្ចឹងកូនខ្ញុំជៀនពងទាទៀតជៀនពងទាពងមាន់រសជាតិប៊ឺគេហ៎ជើងឆតែហើយបានទុកលេខតាប់ខ្ញុំមកបងប្អូនហូបបាយមកពេលណាក៏មានជ្រក់សក់ដែរពេលខ្លះខ្ញុំអត់បានថតវីដេអូទេបងប្អូនពេលថ្ងៃឡើងគេថាបាយមួយចានធំមកមានជ្រក់សក់4 10ចំណិតមកមានត្រីបន្តិចមកគឺថារួចបានមកពេលទៀតអញ្ចឹងហើយក៏សូមអធិស្ឋានផងដែលបានធ្វើម្ហូបឆ្ងាញ់បង្ហាញបងប្អូនអញ្ចឹងណាគេថាមិនដឹងមិនបងប្អូនជួយចិត្តម្ហូបអញ្ចឹងខ្ញុំឆ្ងាញ់បងប្អូនខំលីងអំបិលលីងពេលដែលបុកខ្ទឹមហើយនៅម្ទេសទៅចេញទឹកបងប្អូនគួរតែបុកម្នាក់1គីឡូទឹកទៅអំបិលម្រេចខ្ញុំកាលមុនខ្ញុំលាយយូរហើយកុំមកបានកូនស្រីបងក៏ជួយញ៉ាំកុំអត់អស់ទេហើយឆ្ងាញ់ណាស់បងប្អូនបុកតែម្ដងទុកហូបបានរាប់ខែយើងហូបមួយម្ជូរក៏បានយើងថែមស្ករសដូចមកបានហើយឥឡូវខ្ញុំថែមមកទៀតសិនម្ហូបចឹងណាបងប្អូនប៉ុន្តែថែមបាយឆ្ងាញ់ហ៎ចឹងវីដេអូនៃការបុកអំបិលហើយនឹងលាយគ្រឿងអំបិលម្រេចរបស់ខ្ញុំមានប៉ុណ្្នឹងទេអរគុណបងប្អូនជួយបងប្អូនសុខភាពល្អសំណាងអរគុណគ្នាជម្រាបលាជួបគ្នាវីដេអូក្រោយណា